បាញ់តែបាញ់ថ្ងៃនេះអានេះមែនអានោះបាញ់តែមួយថ្ងៃយកឲ្យមើលតែស្អីទៅមាន view កើតណាចូល100%ទៀតអត់ទេយកលុយអើយកណាហេថតចូលមកហ្នឹងថាមួយថ្ងៃ view ច្រើនហេមកថតចាំនេះម៉ាស់នេះ view ដឹងឃ្លៀកទាំងអស់ចូលចោពងស្រា YouTube ចាប់អាហ្នឹងចាប់ហ៎ចាប់ថាយើងប៉ះ brand ខុសគ្នា brand គេស្បើតយើងថតថតតែមកតែប៉ះពួកអ៊ំអ៊ំអូនហ្នឹងវាស៊ី brand គ្នាអរេមិនឃើញមកញ៉ាំណាថត brand ចង់អីអស់គេចាក់ចោលតើអ្ហ្មងធ្វើលេងទឹកអីមើលចាក់នេះមិនលេងគឺបាយទៀតណាគ្នាដបង5ណាឥឡូវនៅសល់តែ3ណាមានតែណាចូលពីណាគេធ្វើកាអត់ទេវាស្អាតស្អាតគេអត់និយាយចឹងទេយើងស្រាមកុំឲ្យផឹកតែកុំឲ្យផឹកប្រាំដាក់សល់3នាទីស្អាតមកនោះមិនជួយខ្លួនមួយបូសបូត្រីវ៉ាតខលីខ្វល់យ៉ាង